ហើយខាងសហគមន៍អន្តរជាតិគេបាននិយាយហើយគេនឹងមិនអាចទទួលបានទេនៅការបោះឆ្នោតណាមួយដែលគ្មានការចូលរួមពីសំណាក់នៃគណៈបកសង្គមជាតិនឹងគេអត់ទទួលយកទេហើយរដ្ឋាភិបាលដែលកើតចេញមកពីការបោះឆ្នោតដែលមិនសេរីមិនត្រឹមត្រូវមិនយុត្តិធម៌គឺគ្មានគណៈបកសង្គមជាតិចូលរួមនោះគឺជារដ្ឋាភិបាលមួយដែលអន្តរជាតិក៏គេមិនទទួលស្គាល់បានដែរនឹងនិយាយច្បាស់ហើយអញ្ចឹងជារដ្ឋាភិបាលមួយដែលនឹងបង្កើតចេញមកដោយអត់គ្រប់លក្ខណៈអត់ស្របច្បាប់អន្តរជាតិនឹងជាតិអញ្ចឹងយើងនឹងជម្រាបទៅម្ចាស់ហើយម្ចាស់ឆ្នោតមិនបាច់ដល់ពួកខ្ញុំប្រាប់ជំនាញគាត់ទេម្ចាស់ឆ្នោតពួកបានបញ្ចេញមតិហើយគាត់ថាបើសិនជាអត់មានសង្គ្រោះជាតិនៅ2018ចូលរួមនឹងការបោះឆ្នោតទេគាត់អត់ទៅបោះឆ្នោតទេបានឮគាត់និយាយអញ្ចឹងហ៎គាត់និយាយអញ្ចឹងមែនទេចាពីពួកគាត់ទៅបោះយ៉ាងម៉េចបើសិនជាអត់មានឃើញគណៈបកគាត់គាត់ទៅបោះឲ្យនៅណាគាត់អាចទៅមើលមែនតែមើលមកសម្រាប់ឆ្នោតនឹងមានគណៈបកសង្គ្រោះជាតិទេបើអត់មានក៏អាចដើរចេញជាជំរឿរបស់គាត់យើងមិនអាចទៅបញ្ជាគាត់យ៉ាងម៉េចទេក៏ប៉ុន្តែខ្ញុំជឿជាក់ណាស់ថាជាង3លាននាក់ម្ចាស់ឆ្នោតលោកជ្រើសរើសឲ្យមានសង្គ្រោះជាតិចូលរួមនៅការបោះឆ្នោតហ្នឹងបងប្អូនប្រទេសចិនប្រទេសចិនគឺជាមិត្តយើងទៅព្រិចប្រទេសចិនជាមិត្តនៃប្រទេសកម្ពុជាយើងប្រមាណសតវត្សទៅហើយចាខ្ញុំកាត់ចិនដែរអ្នកណាខ្លះកាត់ចិនមើលក៏លើកដៃមើលណោះមើលចាបងប៉ុណ្ណាអត់កាត់ចិនអត់ចាកាត់ចិនដែរហើយចាយើងក៏ផ្លេចថាប្រទេសចិននៅតែជាមិត្តនៃប្រទេសកម្ពុជាយើងរាជរដ្ឋាភិបាលដឹកនាំដោយគណៈបកសង្គ្រោះជាតិក៏ទុកចិនជាមិត្តដែរក៏ប៉ុន្តែប្រទេសចិននៅពេលនេះមានការផ្លាស់ប្ដូរច្រើនណាស់ប្រទេសចិនគេប្រទេសចិនយកដឹងហើយរដ្ឋាភិបាលនៅប្រទេសកាត់ចិនគឺគេធ្វើការងារគេធ្វើការជាមួយនឹងរដ្ឋាភិបាលណាក៏គេធ្វើការជាមួយដែរចាមិនមែនគេពីព្រោះគេមានប្រទេសចិនជាមិត្តនៃប្រទេសកម្ពុជាយើងរាប់សតវត្សទៅហើយតែផ្ទុយទៅវិញយើងបានឮទេប្រទេសចិនបានរដ្ឋាភិបាលចិនតាមបានប្រាប់ហើយតាំងពី2013ឲ្យសញ្ញាមកប្រាប់ទៅលោកហ៊ុនសែនថាលោកហ៊ុនសែនអត់មានការគោរពអត់មានការគ្រប់គ្រងពីប្រជាពលរដ្ឋទេសង្គ្រោះជាតិទេដែលទទួលបានសម្ដេចឆ្នោតរបស់ប្រជាពលរដ្ឋពិតប្រាកដប្រទេសចិនគេដឹងពេលមួយនេះប្រទេសចិនបាននិយាយទៀតគេបារម្ភនឹងស្ថិរភាពសេដ្ឋកិច្ចពីព្រោះគេមកអគេមកវិនិយោគនៅប្រទេសជាតិយើងមែនទេចាគេបានដាក់សញ្ញាមកទៀត
ថាគេបារម្ភណាស់នៅការអភិវឌ្ឍសេដ្ឋកិច្ចនេះប្រហែលជានៅមិនបានដូចសពថ្ងៃទេបើសិនជាអត់មានដោះស្រាយបញ្ហានៅក្នុងប្រទេសក្នុងប្រទេសកម្ពុជាយើងចឹងគេឲ្យសញ្ញាមកដែរចឹងហើយបានជាយើងខិតខំមិនឲ្យមានការប៉ះពាល់ទៅដល់ប្រទេសជាតិយើងមានតែតាមការរយៈការរកដំណោះស្រាយតាមការបោះឆ្នោតដោយត្រឹមត្រូវសេរីនិងយុត្តិធម៌កុំភ្លេចថាសហគមន៍អឺរ៉ុបប្រទេសអូស្ត្រាលីប្រទេសដទៃទៀតសហរដ្ឋអាមេរិកគេមានសម្ពាធគេមានតម្រូវធ្ងន់ណាស់គឺការងារដែលគេមានសម្រាប់ពលករយើងជាង70លាននាក់នៅដូចជាអូស្ត្រាលីអញ្ចឹងទិញរបស់មកពីប្រទេសកម្ពុជាតែត្រូវតែគោរពសិទ្ធិមនុស្សត្រូវតែមានលទ្ធិប្រជាធិបតេយ្យទើបអ្នកឯងអាចទិញរបស់ពីប្រទេសខ្ញុំបាននឹងឲ្យខ្ញុំនឹងនិយាយជាមួយនឹងលោកជំទាវរដ្ឋមន្ត្រីក្រសួងការបរទេសនៅថ្ងៃពុធនេះថ្ងៃអង្គារនេះថាសូមឲ្យគោរពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាយើងផងបើសិនជាអូស្ត្រាលីដែលមានអំណាចប៉ុណ្ណឹងហើយហើយបើមិនគោរពទេខ្ញុំយើងខ្ញុំជឿមិនយើងខ្ញុំជឿជាក់ថាប្រទេសអូស្ត្រាលីនឹងគោរពខ្ញុំពួកខ្ញុំជឿជាក់ថាប្រទេសអូស្ត្រាលីជាប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យពួកយើងខ្ញុំជឿជាក់ថាប្រទេសអូស្ត្រាលីជាមិត្តនៃប្រទេសកម្ពុជាយើងមែនទេបងប្អូនដូច្នេះយើងរួមមិត្តយើងរួមមិត្តគ្រប់ប្រទេសកន្លែងទាំងអស់សង្គម SK Media